잠깐만. 안녕다가. 네, 터마다 뜨다. 그럭 그만 빼네. 그럼 막 커냐 나이 클레이나. 다 만찬 속으로 나오. មួយទឹកទៅសុខធម៌សង្គមប្រាំងគេកូនតោះដើម្បីឲ្យស្លាស់នៅក្នុងចិត្តនៅក្នុងកាយកំចាត់នៅឧបទ្រពណាតោះមួយទឹកឲ្យចាំម៉ែយន្តាឲ្យពេលថ្ងៃគប់ព្រះចប់យន្តាប្រក់ព្រំឲ្យញ៉ាអត់ចាញ់ចាញ់អំលេងចឹងដែរចែកអត់ណាចែកចែកតែនេះបងយើងចង់កាត់ដើម្បីយើងបងយើងចង់កាត់ណាចម្រើនៅព្រះបរិទ្ធដើម្បីកំចាត់កំចាយបងកាត់វាកាត់ចាចាមិនកាត់បើមាននេះចូលបាយនៅកាត់ចម្រើននៅព្រះបរិទ្ធយើងអាចកំចាត់កំចាយនៅសារតោទុកសារតោបីគួយណាផងណាអេបចាញ់ឈឹមតោះយំអីយកផាគេក៏ចាំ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 ញ៉ាំប្រទេសញ៉ាញ៉មញ៉ាំហើយទុំលោកអាចទេក៏ចាំនេះទៅកាន់ដាក់កាន់មកញ៉ាំបាច់កាយយ៉ាងតើចាំមើលតើណកមកសុខថតបាញ់គុំបែរមួយម៉ាក់បាញ់ញ៉ាំញ៉ាំហើយញ៉ាំកូនតាញ៉ាំអស់ញ៉ាំហើយបាញ់ទៅគុំញ៉ាំហើយញ៉ាំញ៉ាំសុខថតបាញ់គុំបែរបងប្អូនចាអាយគឺយល់ហើយចាថ្ងៃសាលខាងកដាគឺថាមនុស្សលោកចំណែកថ្ងៃនេះគឺជាថ្ងៃសាលរបស់ឋានទេវតាគឺហើយក៏រៀបចំនៅគ្រឿងសក្ការៈចាបច្ការថ្វាយអទិសដៃចំពោះគុណព្រះសម្មាសម្ពុទ្ធបង្កើននូវបុណ្យកុសលឲ្យបានច្រើនចាមនុស្សសពថ្ងៃអាយុខ្លីណាស់ជីវិតមនុស្សផុយស្រួយណាស់អញ្ចឹងយើងតន់យើងនៅមានឱកាសកូនខិតតែខត់ចាយាយនិយាយឡាយគាត់តន់យើងនៅមានឱកាសខំបំពេញនៅបន់កសលឲ្យបានច្រើនចាទៀតចេញពីកន្លែងនោះមិនខ្លាចថយវិញទេនេះស្រងម៉ែមកតែមិនយកតាប្រក់ព្រមឯងបណិធានអ្នកតោកំចាត់កំចាយបាទជើដល់មួយស្អាតណាកូនមើលស្អាតទៅហើយបាទទៅធោះខាងគុំពេះ
មនុស្សយើងកាលណាខាងចម្រើនធោះយូរវាចិត្តរបស់យើងសៅមកឧបទ្រពតែណាអូយស្អាតទេមិនចេះធ្វើទៅនេះឲ្យរងងឹងហ្នឹងអត់យល់ហ្មងតែតែមាននៅឧបទ្រពអ្នកគ្រូដូចការឈប់ដឹងមិនខ្ចីកូនធ្វើហូបការឈប់ចេះកាចបងប្អូនណាអាចរៀនកាច់ផ្កាបាននេះបងប្អូនណាដែលអត់ចេះកាច់ផ្កាចាការសុទ្ធធត់ទេកូនដូចអាចចេះសោះអាចខ្មៅអាចសោះទៅកូនមកតាទៅមកតាន់ឆ្វាយណាចាំនាំគ្នាម្នាក់ទាំងអស់មកប្រក់ព្រំឲ្យម្ដងតោះមកទាំងអស់បတ်បတ်កូនយកម៉ូតូចូលនៅកូនចាឯណាឯណាតែមកម៉ាំបាយកូនបាត់ភ្លើងអស់មកនាំគ្នាម្នាក់បាត់តែនេះអសាននេះដាក់នេះទៅប្រប្រមឲ្យកូនចៅម្ដងញ៉ាំញ៉ាំតាមបាត់សម្លាប់យ៉ាអេជីវិតរបស់មនុស្សផុយស្រួយណាស់សពថ្ងៃសឹងថាចេញប្រទេសអាចស្លាប់អត់ថាបានបាត់សម្លាប់យ៉ាងអញ្ចឹងចាយើងខំប្រឹងពេញបន់ឲ្យបានច្រើនបន់ជារលាំងការពារនៅឧបទ្រពទាំងឡាយអមនុស្សទាំងឡាយអាចបាត់បង់បានណាចាពួកអមនុស្សអត់មកបៀតបៀនមនុស្សដែលមានសិលមនុស្សដែលមានចាសក្តីល្អបានណាចាបាទមកទៅបាទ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 បាយប្រាប់អង្គបងប្អូនអាចទេចាណាណាអមេចាចាំមើលទៅថ្វាយប្រអង្គអត់ទៅចាំទៅកាត់ទបងប្អូនចាអាចណាជាថ្លៃបងប្អូនចាយើងខ្ញុំតែងតែបូជានៅព្រះអង្គចាបន្តមកយើងខ្ញុំតែងតែត្រាស់នៅទឹកនោះចាមកប្រក់ព្រំបកចិត្តកំចៅនៅពពួកអមនុស្សទាំងឡាយពួកអសរមេទាំងឡាយបានចាទឹកមុនគឺល្អបងហើយបែរទៅឯទៅក្បែរព្រះអង្គបាយអានេះយកចេញមកដែរ
ាស្បាស្បាយើងទៅបោះឡានទៅស្បាយស្បាយនេះចាយ៉ាយ៉ាដាក់ថងចាហឹមតាខាងគុំបីដងហើយទៅអត់ទុកអត់ទៀតបាទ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 តាមែនយកតបោជៀបអង្គដោះបាទដាក់ចោលនេះមកចែកបោជៀបតាមដល់ព្រះអង្គបងប្អូនចាអនុមោទនាចំណាយបានតែទៅដល់ខោបិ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 ទៅដៃទៅពេះហើយបងប្អូនចាមកអត់ទឹកណាមានសួយណកោចាមានសួរចាអូម្នាក់មួយមោទនីការស្មូតបូជាថ្វាយផ្កានឹករលឹកចំពោះគុណព្រះសម្មាសម្ពុទ្ធសព្វសាធុការដែលកំពុងតាមដានការស្ដាប់ឡាយសូមអនុមោទនីចំណែកបន់ជាមួយនឹងយើងខ្ញុំដោយសេចក្តីគោរពជ្រះថ្លាអស់លោកហើយអនុមោទនីអូកាសាំងអង្ហហាំងខ្ញុំតាំងវិចាងខ្ញុំសូមថ្វាយផ្កាដល់ព្រះជាអ្នកមីថាគង់ឡាំងសក្ការៈបូជាកំរងមាលីសំណំបាញ់កាបងបោជាងអា
គ្រប់អង្គគ្រប់គ្នាវន្តីជ្រះថ្លាបូជាប្រតិបពន្លឺភ្លឺថ្លាក្នុងដែនសីមាព្រះមហាកនកតបូជាព្រះធាតព្រះពោធិព្រឹកងាយពុទ្ធរូបសន្ធឹកខ្ញុំនឹកលំអត់លំអន់អង្កាយដោយចិត្តបរិសុទ្ធខ្ញុំសូមឆ្លងផុតចាក់ភយន្តរាយអន្តរាយខាងក្រៅអន្តរាយខាងក្នុងអន្លង់ភួងផងកែលាំងទាំងឡាយសូមឲ្យកិច្ចជាចាក់ចាញ់ឲ្យឆ្ងាយសូមឆ្លងអង្គបាយដល់សុគីល័យសូមនៅទេវលោកបានស្ដាប់ទេសនាងើយបង្គំចលាមនីចេតីសូមបានមាំងផលសម្រេចជោគជ័យឆ្លងផាត់វាបីណពៀនសំងំអនុមោទនីសាកេកាមេចរុបេគិរេសេការតតេចន្តលេខេវិមាណេទីបេរដ្ឋេតរុវៈនកេហានេកេហវធម្មហេខេតេភូមិជាយន្តុតេវិជាលថាលវិសមេយៈខកន្ធពនិយកិយតតថន្តាសន្តិកេយំមុនិវរវចនំសាធិភូមិសុនន្តុធម្មេសវណ្ណកាលោអយំភេតន្តាធម្មេសវណ្ណកាលោអយំភេតន្តាធម្មេសវណ្ណកាលោអយំភេតន្តាញាតិហើយកូនក្មេងតើហើយបងវិញបងមានមកទាំងអស់
អ្នកមោតាសាភៈកវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតាសាភៈកវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតាសាភៈកវៈតោអរហតោសម្មាសម្ពុទ្ធាសៈវិកលញ្ញានាមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិរអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញេយតទាំងពួងដោយប្របីចំពោះព្រះអង្គអាចមានគ្រូអាចារ្យណាក៏ដោយព្រះអង្គឡើយយោសនិសនោវរៈពោធិមោលេមិរំសសេនំមេហតំវិជ័យយោសម្ពោធិមេកាចេអនន្តញ្ញេណោលោកតតមោតំបណមាយិពោធិងយេកពន្ធាអន្តិតាចាយេកពន្ធាអនាគតាបៃចោបណ្ណាចាយេពន្ធាអហង្វន្ទាមិសាបតិយអិតេបេសោភគ្គវាអរហង្សម្មាសម្ពន្ធោវេជាចរណសម្បន្នោសកតោលោកវិទូអនត្តរោបុរសធម្មបុរសតេមេសារតេសាថាទេវមនុស្សានំពុទ្ធោភគ្គវាតេណតេមេសរណังអញ្ញังពុទ្ធោមេសរណังវរังអេតេណសាចវាចេណហោទុមេចិយមังកលាំងអត្តមង្គេណវន្តេហង្បាតពាំងសងវរត្តមង្គពុទ្ធេយោខលតោតោសោពុទ្ធោកាមេតតាំងមេមង្គអដ្ឋង្គិការីយបដ្ឋោចានាណាំងមោឃពវេសាយឧជុចមេកោធម្មោអាយ៉ាងសន្តិការោបណៃតោនៃយានិកោតាំងអលមាមិធម្មាយេកធម្មេអតីតាចាយេកធម្មេអនាគតាបែងចោបាណាចាយេហើយមកទាំងអស់អហង្វន្ទាបន្តរបស់ពាក្យស្វាកតោភគវតាធម្មោសន្តិនទេកោអកាលិកោអេហេបាទេកោអោបណជីកោបញ្ចតំវេទិតាពោវិញ្ញោទេណាទេមេសរណังអញ្ញังធម្មោមេសរណังវរังអេតេណសាចវៃចេណហោទុមេចយមេង្កលាំងអោតមង្គេណវន្តេហំធម្មិញ្ញទោវិធังบรังธัมเมโยคะเลตาโตสาธัมโมเตมะตตังเมมังสังโฆวิสัทโธวะระเตคะนายาสันตันเทยาสาปะมุลาปะเฮนาโกเนเฮเนเกสมาธิปาตาวอานาสาวาตังปะนามามิสังขังเยจะสังขะอะไตตาจะเยจะสังขะอนาคตาปะโจปันนาจะเยสังขะอะหัง
ังวันเตียสุปฏิปันโนภะคะวะโตสาวกสังโฆอุจุปฏิปันโนภะคะวะโตสาวกสังโฆญิยะปฏิปันโนภะคะวะโตสาวกสังโฆสัมมิจิปฏิปันโนภะคะวะโตสาวกสังโฆยัตติเตังจัตตาระโพริสยุคียะนิอันทะโพริสัพพกะเลเอสภะคะวะโตสาวกสังโฆอะหะนายาปะหะนายาเตยะเทนายาอัญชลิกะระนายาอนันตรังปอญังเขตังโลกัสสะเตตังสุปะตินะเทเมสรณังอัญญังสังโฆเมสรณังวรังเอเตนะสัจจวาจเนหตุเมจะยะเมงกะเลงตะมังเกนะวันเตหังสังขังยะโตวิโทตะนังสังเขโยคะเลตาโตสาสังโฆเขเมตุตังแมมังวันเตียมิเจตยังสัพเพังสัพปทานิสปตัตเตตังสารยรูปเทตมหาโพธิงปุถะรูปังสกลังชมสมถวายบังคมพวกประพรมาจายใดพร้อมเตียงประสารยรูปเทตในพระปุณณังมหาโพธิปรังได้ปุณณังได้ลมอันลมอันលោកកំបងអញ្ចាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមោនីតែថាត់នៅគ្រប់ទីឋានានិអនុទាំងអង្គដោយដែលចេញនៃគុណព្រះមានបានប្រសើរពួរដែលតែងតែរំលោរំដតុកភ័យអន្តរាយសូមឲ្យខ្ញុំបានសង្រជតុងផងទាំងឡាយសត្រូវទូចិនឆ្ងាយសូមឲ្យខ្លាចមកជាមិនសូមតន់ព្រះអរិយមេត្រីព្រះវិសិនសូមបានឃើញធម៌ពិនសូមដូចចិនប្រាថ្នាបាយយោមែនបាហត់ញ៉ាំវន្តីមិពុទ្ធាំងភវៈបារតនាំងទេលោកកេតំទេពវេកានិថាំងយោលោកសេដ្ឋាសកលាំងកលេសាំងខេតវានពុទ្ធេសិជនាំងអនន្តាំងយ៉ាងនមតិយនតិយាបុលិនេចតៃរេយមសាចពន្ធិករិកេសមនិយចលកេយ៉ាងតតយោនកពរេមុនេណោចបាទាំងតាំងបាតេលញ្ញណមហំសិរសានមេនិសវណ្ណមេលកេសវណ្ណបពតេសវណ្ណកោដេយោនកពរេនមតិយតិយាបัญចបតវរង្ឋានង្ហង្វន្តិយមិសាបតិយអេទូរតោទេអាមិទូរតោព្រោះកាប់បានលើកភ្លេងពិនពិតព្រោះព្រោះហ៎ព្រោះពុទ្ធេអតវិសញ្ញាទ្វេទេសញ្ញាសហសកេបញ្ចសតសហសានិនមិយមិសេរសាអហង្សំពុទ្ធេបញ្ចបញ្ញាសញ្ញាចតវិសហសេទេសសតសហសានិនមិយមិសេរសាអហង្សំពុទ្ធេនវតរសតេអតចតាល័យសសហសកេវិសតិសតសហសានិនមិយមិសេរសាអហង្សេសង្ឃមិញចសង្ឃាញ់ធម្មរអស់ម្នាក់លោកបាតវេអនេកាអន្តរាយោពិបណាសន្តុអសេសតោហៅមកទាំងអស់ព្រាមអលឿនហៅឡើងពីបេដងហៅទាំងអស់មកហៅតាព្រោះ
បនិធានតាឧបាថាយតថាកតាសតសបរមយោយសបរមតបរមយោបញ្ញមហាបរេចាទេទេបុគ្គលចានេះចាចាយុតមកតិឥឡូវលើតញ៉ាំទៅញ៉ាំប៉ះដងមកអុយកន្លែងទាំងអស់គ្នាមកអុយមកមកមកទៅនេះមកមកទៅនេះក៏បានដែរមកទៅនេះភាសាអីគ្នាអត់បានដាក់ជើងកាមេរ៉ាណែទៅតឹងហ៎ទៅពេលចឹងឃើញគ្នាតិចបងអូនមកខាងនេះមកខាងនេះមកមកខាងទាំងអស់មកខាងនេះបិទគល់បាត់ទេមកប្រាប់ប្រមអើគល់ណាងណាស់ហ្នឹងតែក៏ដល់យ៉ាងតោតបាក់ធានេតាបាថាយតថាកតាសតសបារមយោទេសឧបបារមយោទេសបរមាថាបារមយោបញ្ញមកនេះបរិចាកេទេសាចរិយាបាឈមេភវេគោភិវៈកន្តំជាតំអភិនំខមនំបធានចរិយំគោតិបាលង្កេមេរវជ្ជយ៉ាងសាបញ្ញោតិញ្ញាណបដិវេធាងនវេលោកតរធម្មេទេសាពេពេមេពុទ្ធគនេអាវៈចេតវាវេសាលយេតៃសុបាការន្តរេសុតយេមរតតំបរតតំករន្តអាយស្មាអនន្តតថេរវយការណចតតំបាតពេថាការដែលសតសហសេសុចកវាលេទេវតាយសាណំបដិកណហន្តយញ្ញវេសាលយំពុរិរោគិមនុភីកស្មិភីកសំភូតន្តេវធម្មថាយង្ខបមន្តរធិបេសិបរតន្តំថាណំណែហេមិនមិនកូនពីហងសហសមេភិនំមេតសាវធនតាំងគ្រីមេខលាងឧទិតខោរសសេនមេរាងទីនីតិធម្មវិទិនីចិត្តវាមនន្តតន្តេចសាភវតតេចយមេអង្គលានិមេរីតេរាកមពយោចិត្តសាបរតាំងខោរំបណាលវកមេខមេថាតយៈខាងខន្តីសតន្តកវាមនន្តតន្តេចសាភវតតេចយមេអង្គលានិអូខតខាមតិហាតសតិរណន្តំធាវន្តយោយនបតិអង្គលមេលវន្តំអត្តិអរេណាឡាកេរីកចវរង្គអតិមត្តភូតំធាវេកចាកម្មសន័យវសតិរណន្តំមេតំពុសេកវិធិនីចិត្តវាមនន្តោតេកសាភវតេកយមេអង្គលានិអោខាតខាកមតិហាតសតិរណន្តំធាវន្តយោយនបតិអង្គលមេលវន្តំអត្តិពិសង្កតមេនោតវាមនន្តតន្តេយសាភវតតេចយមេអង្គលីនិកាធ្វានិកាធមុតរាងអិវកផលយាចញ្ចាយតោធវចនាងចនកាយមៃឆេសន្តេនសាវវិធិនីតិតវាមនន្តោតន្តេចសាភវតតេចយមេអង្គលីនិសាចៈវិហាយចមេទេសាចៈតកវាតកេតងវាទាភេរោបេតមេណាំងអតិអន្តភូតាំងបញ្ញាបតិបច្ចលិតោចិត្តវាមេនិនតោតន្តេចសាភវេតតេចមេអង្គលីនិបណ្ណាកັບសច្ចំនឹងមិញសច្ចំហើយនន្តោបណ្ណន្តពុជ្ជកេអង្វិបធម្មហថង្គបតេនធេរពុជ្ជកេនតមិ
បយន្តោអធុបតេសវេធិនីទវាមនន្តោតន្តេជាសាភវតតេជាយមៀងកលានេតុគេហតតរពុជាគេណសថតហតថាងព្រមៀងវេសតយេតមតេបេកាវិធានាងញាណកតេជាយមៀងកលានេអេតាបេពតជាយមៀងកលាអន្តគិថាយោវិជាណោទីណតិនេសរតេមតេនតិហេថាណេកវិវិធិនេយុបាតវេនមុខังสักขังอธิกามายะนโรสะปัญญาจังสังขายมาเนยกปะสังขายปิดเมียสังขายปิดยกแล้วมาสังขายนะจังសំជួនបងកោសាឧបេនតយ៉ាងចខមាអេករាជជាហរសវណ្ណោបតវេបភិសោតាំងតាំងនមាសាមេហរសវណ្ណងបតវេបភិសាងតយ៉ាងចកុតាវេរេមតិវៈសាងយេព្រមណវេតកុសបធម្មេតេមេនមោតេចមាំងបាលយន្តុនមត្ថពុទ្ធានមត្ថពោតយេនមោវិមុតតានងនមោវិមុតតិអេមង្សាប្រតាំងកតវមរោចរតេអេសនាអពេតយ៉ាងចាក់ហូមាអេខរិយជារសវណ្ណោបតវេបភិសាតាំងតាំងអ្នកមេសាហេរិសវណ្ណងបតវេបភិសាតយាចកតវេហរិមរតាំងយេព្រមណាវេតកុសាបធម្មេតេមេនមោតេយមង្ផាយនុតោនមត្ថោពោធីនាងអ្នកមត្ថោពោតយេនមោវិមុតតាណងអ្នកមោវិមុតតិអេមង្សោបរតាំងកតវមរវិសមកបបាយីតេអានឹងយើងការពារខ្លួនសំជួនបងកោសោចំពោះសតនេះទៅតើតាមេតាបៃតាគុនគ្រូឧបជាយាចាគុនញាតេកា7សន្តានជីដូនជីតារួននៅក្រៃណាលោកម្ចាស់ចាយថាសូមជូនមគ្គផលកោសោកានកានសូមសោកសែងសានដល់ឋានផុតទុកអាកាសដ្ឋាចភូមាថាទេវានាគាមហធិកាបុញ្ញាំងអនុមោទន្តជារងរកានតសាសនាំងអាកាសដ្ឋាចភូមាថាទេវានាគាមហធិកាបុញ្ញាំងនោះអនុមោទន្តជារងរកានតរាជានោះអាកាសដ្ឋាចភូមាថាទេវានាគាមហធិកាបុញ្ញាំងនោះអនុមោទន្តជារងរកានតញាតយោអាកាសដ្ឋាចភូមាថាទេវានាគាមហតិកាបុញ្ញាំងនោះអនុមោទន្តជារងរខន្ធបាណេណោអាកាសដ្ឋាចភូមាថាទេវានាគាមហតិកាបុញ្ញាំងនោះអនុមោទន្តជារងរខន្ធនោសតិយតើកាសសពេលប្រតិមាតាអវេរសុខៃហន្តសាប់េបរតិមាយអនុតិសាយសត្តាអវេរសុខៃហន្តសាប់េតេខេណាយតិសាយសត្តាអវេរសុខៃហន្តសាប់េតេខេណាយអនុតិសាយសត្តាអវេរសុខៃហន្តសាប់េអត្រៃអត់មិនអើបានហើយអត់តារៃសាបេអតរាយតិសាយសត្តាអវេរិយសុខៃហំតសាបេអតរាយអនុតិសាយសត្តាអវេរិយសុខៃហំតសាបេហេតបៃអមិចពេតោកផងបៃហ្នឹងឯងបៃឆេម៉ាយ៉ាបៃសោះអូជេ
តោតរាយហើយមានបច្ចិបច្ចិតបងអើភេទភេទមកយតិសាយសាតាវេរៈសកៃហានទសាពេឧបរិមាយតិសាយសាតាអវេរៈសកៃហានទសាពេសាតាអវេរៈហោសកតាហោតនបតុខាហោតអជាបច្ឆាហោតអនេខាហោតទិធាយុកាហោតអោទេហានទសាបតៃហេតមេឆ្នេអត្តានំបរិហារន្តតុខាបាតាចនិបតុខាបយោបាតាចនិបយាសោកាបាតាចនិសោកាហោទសាពេពេលបានណៅសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅឡងយេទេវតាសន្តិវហារវាសនីធោពេករេពោធិករេតហង្តហង្តាធម្មទាននេនិព្វានតពយតាសោថង្ករន្តេទេវវិហារមន្ដលេទេរាចមជានវកាចភិក្ខវោសារាមិកាទេនបតេឧបាសិកាគាមាចទេសានិកមាចអេសារាសម្បណភូតាសកតាភវន្តតេជលីពុជាយេបេចអន្តសម្ភវាសង្សេតជាតាអតវោបបាតិកានៃយានិកាំងធម្មបរង្គបដិចទេសាពេតុខាសន្តុសង្ឃយ៉ាងថាតុយរង្គសតាំងធម្មោធម្មធេរាចពុគ្គលាសង្ឃោហតសៈវអថាយៈចេតាយហៈអមហេរកតកសធម្មោសពេពិធម្មចារិណវុទ្ធំសម្បាបណៃយមរយមរយៈបវេតិទេអនិច្ចាវតសង្ខារាឧបាទេវយធម្មិណោឧបាយចេតវានិរញ្ញន្តទេសង្ឃោបសមាសថាអជារំវតយ៉ាងកាយោបថវងអតិសេសតិឆោធោអពេតវិញ្ញាណោនិរដ្ឋំវកលង្ករំអាយុឧស្មាចវិញ្ញាណោយទាកាយាងចហន្តមំអបវត្ថាតទាសេតិនិរដ្ឋំវកលង្ករំយថាតន្តេនគរបាលគិយវោបាចេតិកោចរំអេវងចរិយចមំចចអាយងបាចេតិបាណេណាំសពេសតាមរសន្តិមរណន្តំហិជីវតំយថាកម្មំកមេសន្តិបញ្ញបពបពលោបកេនិរយងបពកមន្តបញ្ញកម្មចសកតំតស្មាកលយៈកលយានំនិច្ចងសំបរាយកំបញ្ញានិប្រលោកស្មងបតដ្ឋាហោតុបានេណំយ៉ាងកញ្ញកោសលកម្មំកិរិយាមេមកាយេណវិជាមេមសាទិតសេសុកតាំងកតាំងយេសត្តាសញ្ញណោអតយេយសត្តាសញ្ញណោកតាំងបញ្ញផលំមៃហង្សាពេភិគីភិវន្តតេយេតាំងកតាំងសវិតតាំងតិណំបញ្ញផលំមយេយេចតាតនជាណន្តតេវៈបន្ធានិវេតយងសពេលោកម្មយេសត្តាជីវន្តាហរហេតកម្មណោញញ្ញោចនាងសពេលភន្តមេមជេតសាមកគាត់នេះទៅអស់គ្នាណាពេញទៅណាមកទៅណែនឹងកាន់ទៀតលើកដៃស្ពែទៅអស់គ្នាក៏មកទៅណាបញ្ញាគួរស្រួលមកចៅបែមកចាគាត់កូនចាសពីតយាវិវាចន្តោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រាសចេញគឺថាចូលឲ្យជាវៀងចេញឆ្ងាយទៅសាបរោគោវិនាសន្តោសូមឲ្យរោគទាំងពួងរបស់កូនកូនជាសះស្បើយទៅទេវតវតារាយោអន្តរាយកំបីមានដល់កូនឡាយសុខໄថទីខៀវយកោវេសូមឲ្យកូនកូនជាបកុល
មានសេចក្តីសុខមានអាយុវែងអភិវាទនសីលេសនៃចាំងវុធាបច្ចាយិនាចតារោធម្មាវត្ថន្តិអាយុវណ្ណសខាំងបលែងធម៌គឺពោទាំងឡាយ4ប្រការគឺអាយុមួយពោសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអស់កាយគេនីតោគោនៅមានសេចក្តីអង្គកាយស្វ័យបង្គំដល់ប្ររតនត្រៃជាប្រករដីនឹងអ្នកតែមានសេចក្តីគ្រប់កតក្រែងដល់បកគោដែលជាអ្នកមាននៅសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមរឺដែលចម្រើនដោយវ័យគឺចាស់ប្រាធិបចាស់ហោងទៅសពពេងសមាំងកលាំងសមាំងគុលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់កុលសរៈខន្ធសពទេវតាសូមទេវតាទាំងពួងទាំងឡាយចុះរសារនៅកូនសពពុទ្ធធានាភិវេណៈដោយអនុភិនៃព្រះពុទ្ធគ្រប់ព្រះអង្គសពធម្មមានដោយអនុភិនៃព្រះធម៌ទាំងពួងសពប្រសង់ភិនភិវេណៈដោយអនុភិនៃប្រសង់ទាំងពួងសោកទេហោតុនរន្តរងសូមសរីសួស្តីចូលមានដល់កូនកូនបានគ្រប់ពេលកំបីមានចន្លោះឡើយអាយុវត្តកោសេចក្តីចម្រើនដោយអាយុធនវត្តកោសេចក្តីចម្រើនដោយទ្រព្យសិរិវត្តកោសេចក្តីចម្រើនដោយសិរីសួស្តីយសវត្តកោសេចក្តីចម្រើនដោយយសបរវាពលវត្តកោវណ្ណវត្តកោសេចក្តីចម្រើនដោយគាត់សម្បល់កាយសុខវត្តកោសេចក្តីចម្រើនដោយសុខហំសពតិសូមឲ្យមានដល់អ្នកឲ្យបានសុខសពកាលទុក្ខរោគកពជាវេរិសេចក្តីទុក្ខនឹងរោគនឹងភ័យនឹងពីទាំងឡាយក្តីសោកកាសៈតោចោបាទវិញ្ញាណក្តីសោកទាំងឡាយក្តីត្រូវនឹងឧបទ្រពទាំងឡាយអីអានេកាអន្តរាទាំងអន្តរាយទាំងឡាយក្តីវិណាសន្តុចតិអសន្តុបឲ្យវិនិច្ឆ័យបាត់ទៅដោយដៃជាណៃអនុភិមមានពុទ្ធានុភិមជាដើមនេះជ័យសទ្ធិតំណាងលៀបភ្លងសក្តិសម្រាប់នៃជ័យជំនះក្តីត្រៀបទ្របសត្រៀមទ្របក្តីលៀបក្តីសត្វតាពីខាងសខាំងពលាំងសួរស្តីក្តីជោគជ័យដល់ល្អក្តីសក្តិសក្តិកម្លាំងក្តីសេរីអាយុជីវ័នណោចក្រពញ្ញាសេរីក្តីពុកទាំងវុទ្ធីជ័យសវៈពុកសម្បទាក្តីសក្តិសម្រាប់ក្តីមានយុគក្តីសតវសាចអាយុចអាយុប្រមាណ100ឆ្នាំក្តីជីវសទ្ធិបពតទេសក្តិសម្រាប់នេះគេរយ៉ាងចាំជីវិតជាសក្តិទាំងអស់នេះសូមឲ្យមានដល់កូនកូនជាយន្តោពោធិយមមូលេសកចានាងនាំទេវតនោអេវាងថ្វងវិជ្ជោហោហយយៈសុចិត្តមាំងកលេអបរាជិតបាលាំកេសៃសេបថាវិបោខារៃអភិសេកេសកពុទ្ធានំអកបតាប្រមាទទេសនៈខន្ធទាំងសមាំងកលាំងសពភិតាំងសហតតាំងសុកេណោសម្បហតោយសយិនធាំងព្រមចារិសពតិកណាកាយកម្មងវិជាកម្មងបតិកណាំបតិកណាំមនោកម្មងបណៃទីទេបតិកណាំបតិកណាំកតវណលវន្តតេបាក់តែខែមេយើងសិនលេងឡូតអានេះបាក់ចាគុំព្រឹសខាត់ចាក់ខាត់បាក់ចាក់ខាត់ម៉ែមិនទៅណាស់លោកណាតបតឡាហាទាំងអស់មិនដាក់ឲ្យឃើញខ្លួនអូបត្រុកតខាឡាណាបានបានបានអត់ព្រមទេអត់ព្រមទេ
ជូនបងជូនកសោផងណាបងប្អូនទាំងអស់គ្នាដែលអំណាចនៃកសោផលបងនៃការអំពីការនមស្ការចំពោះគុណបរតនត្រៃគុណកែទាំង3សូមជូនបងកសោនេះសូមឲ្យបានជាបច្ច័យរួចចាក់ផុតទុកនៅសេចក្តីទុកទាំងឡាយទាំងពួងសូមឲ្យបានសុខចម្រើនទាំងអស់អង្គទាំងអស់គ្នាអស់លោកអើយអនុមោទនាមកសក្ការក្រថ្វាយបង្គំលៀសនឹងសូមគោរពលៀសអស់នេះបងប្អូនចា៎អ្នកខ្ញុំសមាជិក